Sustai bongpo nak leh pas makum makan channel tim laka kai dalam wen chu moi nang video tu mai ba chang video ni ko yon thuk kan ni yei da tong chu moi nang YouTube ba nai khnum chnam 2021 ba nang chang na pe dai yeung krob ko ka hai ko tu chu krob lak khan ba 1000 subscriber ko tu chu 4000 wang hai ba nang chang na pe dai yeung sna som ba sna som sit ba rok loy ko tu chu sna som sit ba bao money thai đảm bảo rok pra ba chăng ta jeung kua tae thưa video phok cho trong channel bo jeung tiet rư ko ot ba chăng na video ni kư bong pon da khnien nang ban dang tang khnien tae mdo ba chăng bong pon da khnien mau thmai ot man chit subscribe nei channel team lok ak ek bong pon da khnien ai chit subscribe dak muoy tae ba da rung an dang ba ap chot video ni ko phlek like mneak muoy ba ta tong chmuoy nang thêm được các miền vị tàu tại tông chúng mình cả chạy lên theo chúng mình đăng được càng gặp sáng đại phò cho được nông channel đăng tại bắt đầu bạn chắc nó bên là bóng ôn là cột cố cá và lạ khán và quân bọn mau là một con subscriber ấy bóng ôn bà cua tay là thang sna sông và sna sông nữa bạn chẳng tay dân cua tay thua vị tàu phò tiệt bạn chắc ប្រាប់ បងប្អូនថាកុំតន់អាឡីបាទនៅពេលដែលយើងគ្រប់លក្ខខណ្ឌក៏ដូចជាការសន្សំសិទ្ធិរកលុយហ្នឹងគឺបងប្អូនកុំតន់ផុសវីដេអូទៀតអីបាទអញ្ចឹងបងប្អូនចាប់ផ្ដើមអាប់ផ្លាយទៅបងប្អូនចាប់ផ្ដើមអាអឺលើកអានថាការផុសវីដេអូសិនបាទអញ្ចឹងបងប្អូនស្នើសុំទៅបាទអញ្ចឹងចាប់ពីនិយាយទៅគឺឥឡូវហ្នឹងគឺតកតុងជាមួយការបើកមូលនិធិគឺអត់យូរទេបងប្អូនបាទ គឺយូរទេបាទត្រឹមតែមួយថ្ងៃឬក៏ពីរឬក៏ដល់3យ៉ាងយូរតែ3ថ្ងៃបាទអញ្ចឹងបងប្អូនកុំតាន់អាផុសវីដេអូអីព្រោះគេកំពុងតែត្រួតពិនិត្យវីដេអូបងប្អូនទាំងអស់បាទអញ្ចឹងខាង YouTube គឺគេកំពុងតែស្កែនមើលវីដេអូបងប្អូនតើវីដេអូបងប្អូនអូរីជីណលឬក៏អត់អញ្ចឹងបងប្អូនកុំតាន់អាបាទបាទកុំតាន់អាផុសវីដេអូអីព្រោះថាគេកំពុងតែស្កែនមើលវីដេអូបងប្អូនទាំងអស់ហ្នឹងឯងបងប្អូន ត្រូវតែឲ្យគេធ្វើការសិនបាទអញ្ចឹងពេលត្រូវតែឲ្យគេត្រួតពិនិត្យនៅវីដេអូបងប្អូនទាំងអស់សិនបាទចាំគេត្រួតពិនិត្យអស់ហើយបងប្អូនចាំខុសវីដេអូធម្មតាវិញបាទអញ្ចឹងនៅពេលដែលគេត្រួតពិនិត្យហើយបាទគេអាប់ព្រូវហើយចាំបងប្អូនខុសវីដេអូបងប្អូនបាទអញ្ចឹងបញ្ជាក់ឡើងអញ្ចឹងបងប្អូននៅពេលដែលបងប្អូនគ្រប់បាទ 3 តែលក្ខណៈថាយើងស្នើសុំឲ្យបងប្អូនរងចាំវាអាប់ព្រូវសិនបាទខ្ញុំតន់អាផុសវីដេអូបាទឧទាហរណ៍ដែរគេកំពុងតែប្រជុំប្រជុំឬក៏គេកំពុងតែមានរឿងអីដាក់ថារឿងសំខាន់អ្វីមួយបាទនៅពេលដែលយើងដើរចូលទៅបាទអញ្ចឹងគឺយើងលក្ខណៈថាយើងអសុជីវធម៌អញ្ចឹងណាបាទអញ្ចឹងនៅពេលដែលគេកំពុងតែរីវីយូបាទរីវីយូទ្រុបញិតស្នេហ៍ឆានែលយើងហ្នឹងស្នេហ៍យើងហ្នឹងបាទ អញ្ចឹងបងប្អូនចាំឲ្យគេរីវីយូក៏ដូចជាអាប់ព្រូវសិនចាំបងប្អូនចាប់ផ្ដើមផុសវីដេអូធម្មតាបាទអញ្ចឹងវីដេអូហ្នឹងគឺតកតងជាមួយនឹងបងប្អូនអញ្ចឹងគឺគាត់មានចំណងច្រើនក៏ដូចជាបងប្អូនខ្លះក៏គាត់បានដឹងតកតងជាមួយនឹងបទពិសោធន៍យូរឆ្នាំអញ្ចឹងទៅណាបាទអញ្ចឹងបងប្អូនអ្នកនេះដែលថ្មីថ្មីហើយអត់ទាន់បានការស្នើសុំបាទមូលនិធិឬក៏ចិត្តនឹងគ្រប់លក្ខខណ្ឌចិត្តនឹងគ្រប់គោលការណ៍ឯងបងប្អូ
ຈັ່ງວິດີໂອນັ້ນຄືມີແຕ່ປະປານນັ້ນເດບາອໍຄົນບ້ານຕາມດານທັດສະນານະວິດີໂອມື້ນີ້